បាទជាបឋមខ្ញុំបាទសូមគោរពដល់អឺលោកអ៊ំឯបារងស្រុកលោកអ៊ំមេឃុំសែបហើយនិងលោកនាយកហើយវាគ្មិនទាំងអស់ក៏ដូចជាមិត្តភ័ក្តិទាំងអស់ដែលកំពុងតែមានវត្តមាននៅក្នុងវេទិកានេះបាទខ្ញុំបាទឈ្មោះមូសាសាឡាស់ជាសិស្សថ្នាក់ទី10នៃវិទ្យាល័យអាល់ហ្វាឡាស់ដែលជាបន្តទៅទៀតនេះខ្ញុំនឹងធ្វើការបង្ហាញឬក៏ដូចជាសង្ខេបទាក់ទងនឹងមេរៀននៅសិលធម៌ពលរដ្ឋនៅក្នុងថ្នាក់ទី10ដែលអឺខ្ញុំបាទបានរៀនកន្លងមកបាទតើតើនឹងមេរៀននេះផងដែរគឺខ្ញុំបានលើកឡើងនៅជំពូកទី4នៅក្នុងមុខវិជ្ជាសិលធម៌ពលរដ្ឋនៅក្នុងថ្នាក់ទី10គឺតើតើនឹងប្រទេសជាតិនិងមោទនភាពជាតិបាទហើយខ្ញុំនឹងលើកយកតើតើនឹងមេរៀនទី1គឺតើតើនឹងស្មារតីស្នេហាជាតិជាជាបន្តទៅទៀតនេះតើក្នុងមេរៀននេះគេចង់មានវត្ថុបំណងឲ្យកូនសិស្សយល់ដឹងអំពីអ្វីខ្លះអញ្ចឹងបន្តទៅទៀតនេះខ្ញុំបាទនឹងធ្វើការបកស្រាយជាសង្ខេបដូចតទៅនៅវត្ថុបំណងទី1សំខាន់នៅក្នុងមេរៀននេះគឺគេចង់ឲ្យអប់រំសិស្សគឺឲ្យចេះស្រឡាញ់ជាតិសាសនាព្រះមហាក្សត្រអញ្ចឹងការស្រឡាញ់ជាតិសាសនាព្រះមហាក្សត្រយើងធ្លាប់ឮហើយតើពាក្យទាំង3ពាក្យនេះមានន័យថាម៉េចជាតិសាសនាព្រះមហាក្សត្រតើទាំងអស់ហ្នឹងមានន័យថាម៉េចជាងទី1ជាតិជាតិហ្នឹងពាក្យថាជាតិមួយយើងមិនមែនសំដៅទៅលើតែទឹកដីយើងឃើញទឹកដីមានមានភ្នំមានអីយើងថាជាជាតិហៅថាជាតិហ្នឹងមិនមែនអញ្ចឹងទេគឺជាតិហ្នឹងគឺជាចម្រោកគឺជាជាចម្រោកដែលយើងនៅដីធ្លីហ្នឹងផងហើយជាញើសឈាមជាប្រវត្តិសាស្ត្ររបស់ខ្មែរយើងពីដើមមកមានញើសឈាមឧបពាក្យរបស់ខ្មែរមានប្រាសាទមានអីទាំងអស់មានប្រវត្តិសាស្ត្រអីគឺគេចាប់គឺនៅក្នុងពាក្យថាជាតិនេះអញ្ចឹងនេះគឺជានិយមន័យនៃពាក្យថាជាតិរីឯសាសនាសាសនាគឺជាចម្រោះផ្លូវចិត្តសាសនាគឺជាអ្វីគឺជាធម៌ដែលអប់រំមនុស្សអប់រំចិត្តមនុស្សឲ្យទៅរកផ្លូវល្អនិងមានសេចក្តីថ្លៃថ្នូរមិនថាសាសនាណាទេសាសនាអ៊ីស្លាមសាសនាព្រះពុទ្ធគឺគឺអប់រំមនុស្សឲ្យទៅធ្វើអំពើល្អអត់ដែលអប់រំមនុស្សឲ្យទៅធ្វើប្រការបាបឬក៏អំពើអាក្រក់ទេអញ្ចឹងសាសនានេះគឺមានន័យថាអញ្ចឹងហើយយើងត្រូវនាំគ្នាស្រឡាញ់សាសនារបស់យើងដែររីឯព្រះមហាក្សត្រជាសាសនាព្រះមហាក្សត្រឥឡូវព្រះមហាក្សត្រព្រះមហាក្សត្រទ្រង់គឺប្រៀបបីដូចជានិមិត្តរូបនៃឯកភាពជាតិពីមុនមកខ្មែរយើងគឺប្រកាន់ជាប់នៅរបបរាជានិយមហើយឥឡូវនេះទោះបីជាយើងអឺមិនប្រកាន់ជាប់នៅរបបរាជានិយមក៏ដោយតែទ្រង់គឺប្រៀបបីដូចជាចម្រោកដែលប្រជាជនខ្មែរប្រមូលផ្ដុំឯកភាពគ្នាគឺទ្រង់ជានិមិត្តរូបមួយនៃប្រទេសជាតិខ្មែរអញ្ចឹងយើងត្រូវមានចិត្តស្រឡាញ់និងលើកតម្កើងព្រះមហាក្សត្ររបស់យើងហើយវត្ថុបំណងមួយទៀតដែលសំខាន់ដែរនោះគឺក្នុងមេរៀននេះគេចង់ឲ្យយើងចេះរក្សាសន្តិភាពនិងឯកភាពជាតិពាក្យថាសន្តិភាពសន្តិភាពនេះគឺជាគ្រឹះនៃអ្វីៗទាំងអស់មានការអប់រំសេដ្ឋកិច្ចអ្វីអ្វីទាំងអស់នៅក្នុងប្រទេសបើសិនជាគ្មានសន្តិភាពទេគឺរលាយរលំខ្ទេចតែម្ដងយើងឧទាហរណ៍មើលប្រទេសកម្ពុជាយើងនៅក្នុងសម័យខ្មែរក្រហមសង្គ្រាមស៊ីវិលតែ3ឆ្នាំទេកម្ពុជាយើងគឺបាត់បង់អ្វីស្ទើរតែទាំងអស់បន្ទាប់ពីជ័យជំនះ7មករា1975ខ្មែរយើងត្រូវងើបពីចំណុច0មករហូតដល់បានដល់សប្តាហ៍ថ្ងៃនេះគឺចំណាយពេលរាប់សិបឆ្នាំនេះហើយគឺបង្ហាញថាសន្តិភាពគឺយើងបាត់បង់អត់បានទេសន្តិភាពគឺសំខាន់នេះគឺតកតងនឹងវត្ថុបំណងនៃមេរៀនដែលមេរៀនចង់ឲ្យយើងចេះហើយមួយវិញទៀតគឺតកតងនឹងការមានមោទនភាពចំពោះអត្តសញ្ញាណជាតិខ្លួនឯងអត្តសញ្ញាណជាតិមានន័យថាអ្វីដែលយើងមានដែលលេចធ្លោខុសពីគេដែលជាសាសន៍ដទៃគ្មាននឹងហើយគេហៅថាអត្តសញ្ញាណជាតិឬម្យ៉ាងទៀតថាគេហៅថាលក្ខណៈជាតិអញ្ចឹងតកតងនឹងអត្តសញ្ញាណជាតិរបស់ខ្មែរមានច្រើនមានភាសាយើងមានភាសាផ្ទាល់ខ្លួនរបស់យើងយើងមានវប្បធម៌មានល្បែងមានល្បែងប្រជាប្រិយមានម្ហូបអាហារដែលខុសប្លែកពីគេតែខ្មែរយើងបានធ្វើខ្លួនឯងអញ្ចឹងយើងត្រូវមានគេហៅថាមោទនភាពហើយមានមោទនភាពហើយយើងត្រូវហ៊ានផ្សព្វផ្សាយអាវប្បធម៌ឬក៏អត្តសញ្ញាណជាតិរបស់យើងនឹងទៅ ឲ្យឆាកអន្តរជាតិបានទទួលស្គាល់នេះទើបបានហៅថាមានមោទនភាពចំពោះជាតិខ្លួនឯងអញ្ចឹងក្នុងមេរៀនស្មារតីស្នេហាជាតិនេះគឺពិតជាសំខាន់ស្នេហាជាតិយើងឃើញថាស្នេហាជាតិគឺសំខាន់ណាស់អញ្ចឹងហើយបានយើងឃើញនៅក្នុងកម្មវិធីសិក្សាមានកវីនិពន្ធបាទកវីនិពន្ធខ្មែរយើងល្បីល្បីបានតាក់តែងជារឿងមកដើម្បីអប់រំកូនខ្មែរចំនួនក្រោយឲ្យមានស្មារតីស្នេហាជាតិជាក់ស្ដែងដូចក្នុងរឿងកលាបបៃលិនក្នុងរឿងសំទោសក្នុងរឿងភូមិដេរឆានក្នុងរឿងភូមិដេរឆានយើងឃើញអ្នកនិពន្ធលោកដឹកគៀមនិងលោកដឹកអំបានលើកតាក់ទងនឹងជីវិតប្រជាជនខ្មែរនៅក្នុងសម័យនិគមអាណានិគមនិយមបារាំងតែនៅក្នុងរឿងហ្នឹងយើងឃើញមានអ្នកក្លាហានមានអ្នកស្រីប៊ីបាទអ្នកហើយនឹងអ្នកក្លាហានមួយចំនួនទៀតដែលគាត់បានខិតខំប្រឹងប្រែងបាទលះបង់អាយុជីវិតអ្នកខ្លះស្លាប់ដើម្បីរើបំរាស់ពីការជិះជាន់របស់បារាំងអញ្ចឹងឥឡូវយើងបកមកមើលយើងសពថ្ងៃនេះវិញយើងយករឿងហ្នឹងមកពិចារណាហើយយើងបកមកមើលយើងសពថ្ងៃនេះយើងសពថ្ងៃនេះកំពុងតែទទួលការឈ្លានពានពីប្រទេសដទៃទៀតហើយហើយពិសេសទីនេះទៀតថ្មីថ្មីនេះកាលពីថ្ងៃទី12ថ្មីថ្មីនេះគឺរដ្ឋសភាកម្ពុជាបានអនុម័តទៅលើច្បាប់អនុវត្តកាតព្វកិច្ចយោធាសម្រាប់ខ្មែរប្រជាជនខ្មែរអាយុពី18ដល់25ឆ្នាំគឺនេះហើយគឺជាឱកាសរបស់យើងជាឱកាសរបស់យើងដើម្បីចូលរួមចំណែកក្នុងការកសាងប្រទេសជាតិនិងការពារប្រទេសជាតិរបស់យើងអញ្ចឹងយើងជាយុវជនខ្មែរទាំងរូបខ្ញុំផ្ទាល់គឺគ្រប់គ្រងយ៉ាងពេញទំហឹងចំពោះច្បាប់នេះដែលបានផ្ដួចផ្ដើមឡើងដោយសម្ដេចបវរធិបតីហ៊ុនម៉ាណែតគឺយើងគ្រប់គ្រងយើងហ៊ានលះត្រូវតែហ៊ានលះបង់រឿងយើងហ៊ានលះបង់ពេលរៀនរបស់យើង2ឆ្នាំដើម្បីកសាងប្រទេសយើងហើយការពារប្រទេសយើងពីការឈ្លានពានរបស់សត្រូវនេះក៏ជាកិត្តិយសមួយសម្រាប់ប្រជាជនយើងផងដែរហើយឥឡូវយើងងាកមើលទៅក្នុងសាសនារបស់យើងវិញម្ដងសាសនាអ៊ីស្លាមតើក្នុងសាសនាអ៊ីស្លាមគេបានអប់រំយើងទាក់ទងនឹងការស្នេហាជាតិនេះយ៉ាងម៉េចខ្លះអញ្ចឹងក្នុងសាសនាអ៊ីស្លាមក្នុងគម្ពីរអល់កុរអានដែលប្រៀបបីដូចជានីតិបញ្ញត្តិមួយនៅក្នុងសាសនាអ៊ីស្លាមគឺអល់ឡោះបានលើកមានព្រះបន្ទូលទាក់ទងនឹងការមានស្នេហាជាតិនេះជាក់ស្ដែងដោយនៅក្នុងស្រះអល់បាការ៉ាអល់ឡោះបានលើកឈ្មោះជាការីម្នាក់គឺឈ្មោះជាការីអ៊ីប្រាហ៊ីមដែលគាត់បានបួងសួងទៅកាន់ព្រះជាម្ចាស់ឲ្យធ្វើឲ្យប្រទេសរបស់គាត់មានសន្តិភាពដោយគាត់បាននិយាយថារ៉ប៊ីចអលហាដាលបាឡាត់អាមីណាគឺសូមឲ្យព្រះជាម្ចាស់ធ្វើឲ្យទីក្រុងកន្លែងនេះមានន័យថាទីក្រុងម៉ាកាសនៅអារ៉ាប៊ីសាអូឌីតគឺមានសន្តិភាពអញ្ចឹងនេះបង្ហាញថាគាត់គឺមានទឹកចិត្តស្រឡាញ់មាតុភូមិរបស់គាត់ហើយនៅកន្លែងមួយទៀតព្រះអល់ឡោះបាននិយាយនៅក្នុងមានព្រះបន្ទូលនៅក្នុងសូរ៉ះអលីមរ៉ានទ្រង់បាននិយាយថាចូលពួកអ្នកកាន់ភ្ជាប់នៅមាគ៌ារបស់អល់ឡោះហើយកុំបែកបាក់គ្នានេះបង្ហាញថាអល់ឡោះបានជំរុញឲ្យយើងកុំបែកបាក់គ្នាហើយរួមគ្នាជាស្លុងមួយដោយក្នុងពាក្យខ្មែរយើងបានមួយបាននិយាយថាចង្កឹះមួយបាច់កាច់មិនបាក់នឹងហើយគឺជាអឺនិយមន័យនៃការអត់បែកបាក់គ្នាគឺបើយើងអត់បែកបាក់គ្នាគឺប្រទេសជាតិនឹងទទួលបានជោគជ័យបាទទាំងអស់នេះគឺបានសបញ្ជាក់ថាក្នុងគម្ពីរអល់កុរអានក៏បានជំរុញយើងឲ្យចេះស្នេហាជាតិនិងថែរក្សាសន្តិភាពដែរចឹងទាំងអស់នេះគឺជាការសង្ខេបមេរៀនពលរដ្ឋវិទ្យាថ្នាក់ទី10ព្រមទាំងបានលើកឡើងចំពោះគម្ពីរអល់កុរអានក៏ដូចជាអក្សរសាស្ត្រខ្មែរមកបកស្រាយសង្ឃឹមថាវាអាចជួយដាស់ស្មារតីយុវជនយើងចំនួនក្រោយឲ្យចេះខិតខំរៀនសូត្រនិងខិតខំការពារប្រទេសជាតិរបស់យើងនិងអភិវឌ្ឍប្រទេសជាតិរបស់យើងឲ្យកាន់តែរីកចម្រើនតទៅមុខជាបញ្ចប់សូមថ្លែងអំណរអគុណដល់លោកអ៊ំអភិបាលស្រុកអភិបាលរងស្រុកហើយលោកអ៊ំមេឃុំសែបហើយនឹងអរគុណអ្នកទាំងអស់គ្នាដែលបានចំណាយពេលដ៏មានប្រយោជន៍ស្ដាប់ជាមួយនឹងការសង្ខេបមេរៀនមួយនេះសូមអរគុណ។